អរគុណសូមតែដែរបាទអូនមិនដឹងចិត្តបងស្នេហ៍អូនខ្លាំងប៉ុណ្ណាទុកអូនជាសង្សារស្រឡាញ់ស្មើជីវិតគ្រុនចង់សុំអរកើសុំរំបងកាត់ចិត្តព្រោះតែរឿងអតីតវាមិនងាយភ្លេចសូមពេលនៅក្បែរនោះល្អមិនធ្លាប់នឹកពីទេហូរទឹកភ្នែកព្រោះតែស្ដាយចិត្តដែលខំស្មងបងស្នេហ៍អូនពិតមែនមិនមែនចង់មកប្រើឲ្យរូបគេម្នាក់នោះបងជប់ស្រឡាញ់ហើយទុកអូកាំងឲ្យបងពីបេះដូងពីគេយកឲ្យមនុស្សបងស្នេហ៍គឺរូបអូននឹងហើយគេគ្រាន់ជាអតីតអូនគង់បែកព្រួយឡើយចិត្តស្នេហ៍ជូនត្រានត្រាស្មោះតាំងពីជួបដល់បងរូបបងជានាងក្តៅសូមអូនកុំបាញ់ចំស្នេហ៍អូនរៀងរហូតបេះដូងមានតែស្ងួនជីវិតតែសេសសល់ទុកសម្រាប់ញឹមនោះមិនមែនស្នេហ៍ដំបូងតែជាមនុស្សជុំក្រោយអូនមិនដឹងចិត្តបងស្នេហ៍អូនខ្លាំងប៉ុណ្ណាអូនជាសង្សារស្រឡាញ់ស្មើជីវិតគ្រួនចង់សុំអរកាំងសុំរំបងកាត់ចិត្តព្រោះតែរឿងអតីតវាមិនភ្លេចសុំពេលនៅក្បែរនោះល្អធ្លាប់នឹកពីទេអូទឹកភ្នែកព្រោះតែស្ដាយចិត្តដែលខំស្មោះបងស្នេហ៍អូនពិតមែនមិនមែនចង់បងប្រើឲ្យរូបគេម្នាក់នោះបងជប់ស្រឡាញ់ហើយទុកអូកាំងឲ្យបងពីបេះដូងពីគេយកឲ្យមនុស្សបងស្នេហ៍គឺរូបអូននឹងហើយគេគ្រាន់ជាអតីតអូនគង់បាច់ព្រួយឡើយចិត្តស្នេហ៍ជូនត្រានត្រាយស្មោះតាំងពីជួបដល់បងរូបបងជាអ្នកក្តៅសូមអូនកុំបាញ់ចំស្នេហ៍អូនរៀងរហូតបេះដូងមានតែស្ងួនជីវិតតែសេសសល់ទុកសម្រាប់នឹងមួយមិនមែនស្នេហ៍ដំបូងតែជាមនុស្សចុងក្រោយទុំអូកាំងឲ្យបងទីបេះដូងពីគេយកឲ្យមនុស្សបងស្នេហ៍គឺរូបអូននឹងហើយគេគ្រាន់ជាអតីតអូនកុំបាច់ព្រួយឡើយចិត្តស្នេហ៍ជូនត្រានត្រាយស្មោះតាំងពីជួបដំបូងរូបបងជានាងក្តៅសូមអូនកុំបាញ់ចំស្នេហ៍អូនរៀងរហូតបេះដូងមានតែស្ងួនជីវិតតែសេសសល់សម្រាប់នឹងនោះមិនមែនស្នេហ៍ដំបូងតែជាមនុស្សជុំក្រោយ បាទអរគុណអ្នកស្នូតែដែរហើយសូមអរគុណដល់បងប្រុសចាប់បាច់ការហើយជាពិសេសបាទបងប្រុសម្ចាស់តុក្កតានេះផងដែរបាទពេលត្បិតអត់បានមកក៏បានផ្ញើបាទអរគុណដែរបាទអរគុណច្រើនហើយសូមផ្ញើបទទាំងអស់នេះបាទជូនដល់ទស្សនិកជននៅទីនេះនៅតាមគេហដ្ឋានផងដែរបាទ។ ជម្រាបសួរបងបាទសួរបាទ មកមួយជើងណាក៏មានផ្កាមានតុក្កតាដល់ខ្ញុំមួយឆ្នាំទៅមួយឆ្នាំអត់មានបានអីមកទើង ម្ចាស់តុក្កតាមិញគាត់ខំខលមកទៀតណាក៏អត់បានមកហើយគាត់ផ្ញើតែឃើញគាត់ឲ្យតែសូមអរគុណបាទហើយជាពិសេសបាទបងប្អូនយុវវ័យទាំងអស់ដែលលេង Facebook បាទសូមអរគុណហើយសូមផ្ញើបទទាំងអស់នេះបាទជូនដល់ fan ទាំងអស់នៅក្នុង Facebook ហើយជាពិសេសបាទគឺក៏សូមផ្ញើជូនដល់បាទបងប្អូនទាំងអស់ដែលគាត់គាត់លេង Facebook អញ្ចឹងណាដល់ពេល file ខ្ញុំណែនអញ្ចឹងគាត់ខំជួយបង្កើតថ្មីឲ្យ អញ្ចឹង បាទដល់ពេលគេប្រាប់អញ្ចឹងខំភ័យខ្លាចគាត់លេងទៅជួនកាលគាត់យកឈ្មោះយើងទៅលេងអត់ល្អអញ្ចឹងណាដល់ពេល check មើលទៅឃើញគាត់ជួយ support ខ្ញុំមែនទែនបាទគាត់ជួយអ្វីដែលខ្ញុំបង្ហាញជួយក្នុង profile របស់ខ្ញុំហ្នឹងគាត់យកបង្ហាញទៅលើ profile នោះហើយអ្នកដែលលេងមួយហ្នឹងគាត់ឆ្លងឆ្លើយទៅគាត់ថាមួយ like មួយចាក់ខ្សែឡើងវិញបាទអរគុណច្រើនអរគុណមែនទែនបាទ បាទអរគុណណាស់ជាមួយនឹងលោកករណាពេជ្រឃើញថាវិថីសិល្បៈរាល់ថ្ងៃនេះគឺកំពុងតែទទួលបានភាពជោគជ័យហើយមមាញឹកច្រើនណាស់បើតាមទទួលដំណឹងមកអាហ្វែក្រៅច្រើន បាទហើយអូអាហ្វែច្រើនហើយក៏សូមផ្ញើជូនដល់បាទមិត្តយុវវ័យទាំងអស់និងបងប្អូនបាទនៅខេត្តស្ទឹងត្រែងយប់មិញហ្នឹងបាទជាមួយ concert របស់ក្រុមហ៊ុន Beeline បាទហើយសូមញ៉ាំទាំងអស់ហើយនឹងគ្រប់ខេត្តទាំងអស់ផងដែរហើយសូមញ៉ាំបទចម្រៀងថ្មីថ្មីក្នុងអាល់ប៊ុមថ្មីបង្ហាញជូននៅថ្ងៃនេះចំនួន3បទនេះបាទទុកជាអារម្មណ៍នឹងការសម្ដាប់បាទទទួលពីខ្ញុំបាទករណាពេជ្រក្នុងតែកម្មថោនបាទផងដែរ អរគុណហើយជូនពរឲ្យទទួលបានការគ្រប់គ្រងកាន់តែច្រើនហើយកាន់តែមានភាពជោគជ័យសម្លេងកាន់តែពិរោះនិង អរគុណ បាទសម្រាប់ក៏ស្រស់ស្អាតហើយរកទទួលទាននឹងកាន់តែមានកាន់តែបានអរគុណជាមួយនឹងកម្មវិធីរបស់យើងក៏នឹងផ្ដល់ជូននៅទស្សនីយភាពរីករាយបាទដើម្បីជូនទៅដល់ទស្សនិកជននៅទីនេះផ្ទាល់និងតាមគេហដ្ឋាន។